ឃើញឥឡូវញាតញោមធ្វើខួបកំណើតឃើញអាសានាំកូនមកធ្វើនៅវត្តណាប៉ុន្តែមិនដឹងថានៅផ្ទះគេធ្វើដែរអត់ទេនៅផ្ទះគេនាំគ្នាទៅញ៉ាំអីអញ្ចឹងទៅហ៎កណ្ដាលតាកណ្ដាលញ៉ាំនៅហាងងាយគេញ៉ាំអីអញ្ចឹងទៅបើអត់ធ្វើខួបទុំអាតាំងដូចលើកមុនទេហ៎លេងហៅភ្ញៀវហ៎ឥឡូវហ៎តបងអូនបានណងហើយធ្វើប៉ុណ្ណឹងទៅលោកហើយអាត្មាចេះតាំងកាលពីយើងប្រហែលជា5 10ឆ្នាំមុនណាយោម៉ែដែលឡើងផ្ទះក៏ហៅភ្ញៀវអីគេខួបកំណើតក៏ហៅភ្ញៀវខួបអាពាហ៍ពិពាហ៍ក៏ហៅភ្ញៀវហើយមិនងាប់ទេអាភ្ញៀវហើយលុយមិនតាន់យោណាឃើញមកវឹកក្រោយនេះដូចចាប់ផ្ដើមយល់ថារឿងហ្នឹងរឿងឯកជនគ្រួសារយើងតាមែនទេយោណាបានជួបជុំគ្នាហើយបើមានពេលអាចធ្វើបុណ្យកុសលថ្ងៃខួបហ្នឹងក៏ល្អដែរនៅស្រុកជប៉ុនមានរឿងមួយដូចថាគេសប្បាយវាឆ្អែតទៅគេមានធ្វើពិធីខួបកំណើតកូន2នាក់ព្រោះគេអ្នកមានណាគេក៏ហៅភ្ញៀវដែរប៉ុន្តែគេទៅសេក្នុងសបុតហ្នឹងថាគុំទិញអាគ្រឿងលេងថួយហ្នឹងឲ្យកូនគាត់បើចង់ឲ្យអញ្ចឹងឲ្យជាលុយវិញបង្កើតកងមួយទៅផ្ញើលុយចូលក្នុងកងហ្នឹងយកលុយហ្នឹងមកធ្វើសាលាឲ្យស្រុកយើងកូនប្រុសស្រីទុយពំទុយជាងនំផងហ្នឹងមកធ្វើសាលាបានណាអាគេអ្នកមានមុខមានមាត់ដល់ពេលគេចូលវាច្រើនធ្វើសាលាឲ្យជីកដងទឹកឲ្យដល់ពេលធ្វើឲ្យឲ្យកូននឹងមកសម្ពោធអានឹងគេឲ្យកូនគេធ្វើបន់ណាដល់គេអ្នកមានគេគិតហេមិនមែនទាំងស្រុងគេគិតត្រូវរបស់គេយើងមិនចង់និយាយថាឲ្យតែអ្នកមានគិតត្រូវហ្នឹងមែនទេប៉ុន្តែគាត់នឹងអ្នកមានឲ្យគាត់គិតត្រូវពីព្រោះបើគាត់យកលុយទុកចែកឲ្យកូនណាបើកូននឹងអត់គំនិតអស់អាលីងបដាប៉ុន្តែបើគាត់ឲ្យការគិតត្រូវអានឹងយើងហៅថាធ្វើបន់ណាស់ណាកូនណាហ្នឹងហើយធ្វើបន់ហ្នឹងកូនកុំគិតថាអូធ្វើរោងហៅភ្ញៀវមក1000អ្នកបានឈ្មោះថាធ្វើបន់អញ្ចឹងក៏បន់ដែរប៉ុន្តែអាបន់មែនតែនអ្នកបន់ចេះជួយសង្គ្រោះអ្នកណាពិបាកត្រូវការឲ្យយើងជួយម៉ែឪយើងគោរពអញ្ចឹងណាកូនណាហាមានពុទ្ធអង្គវាយគុំមានប្រសង់ដាក់បាតអញ្ចឹងទៅហើយបន់នឹងជួយឲ្យមនុស្សនឹងបានរឹងរឹតតែចម្រើនអានឹងឧបមាថាយើងមានពូជស្រូវឬក៏ពូជផ្លែឈើអីមកហើយយើងបច្ចុប្បន្នយើងត្រូវជីកដីកប់ដាក់ជីដាក់ស្រោចទឹកហើយអាការធ្វើល្អពេលបច្ចុប្បន្ននឹងដូរយើងចាក់ទឹកចាក់ជីឲ្យបន់យើងចាស់អញ្ចឹងឧបមាចាស់វាមិនត្រូវទាំងស្រុងទេប៉ុន្តែឧបមាអញ្ចឹងណាបើអ្នកខ្លះមានបនចាស់មកមកកភ្លុះប៉ុន្តែបច្ចុប្បន្នប៉ោឡែផឹកស៊ីមើលថ្មលើកជាក់ស្ដែងមួយអឺនៅកើតនៅមានញោមនៅស្រុកអាត្មាដែរគាត់ទៅធ្វើការងារនៅជប៉ុនមានគ្រួសារមានបានណាលក់ដីលក់ធ្លីលុយវាន់លៀនបើអាប្អូនចដូនមួយនោះវាខូចវាប៉ោឡែវាអីចឹងគាត់អាណិតណាហៅមកធ្វើការគាត់ធ្វើផ្ទះមួយ
ធំអញ្ចឹងទៅហៅមកធ្វើការចាំមើលចាំមើលមានយាតវាបដែបដៅបើវាកែទិញមានមានផ្ទះមានដីមានម៉ូតូអីមានមុខរបរឲ្យវាអញ្ចឹងណាដល់នោះនៅមួយផ្ទះបងចដូនមួយយូយូយូទៅលួចម៉ូតូបងដល់ពេលតាមពិតប៉ុនត្រូវបានមួយតោនោះប៉ុន្តែវាលួចលួចបានតែមួយហ្នឹងមែនទេប៉ុនវាវាត្រូវបានផ្ទះបានម៉ូតូបានមុខរបរកិកាទាំងប្រពន្ធឲ្យទៀតអញ្ចឹងណាប៉ុន្តែដោយសារវាអត់ចេះថែអាសាប៉ុនវាយល់ទេកូនយល់ទេយល់ទេឡើងហើយអញ្ចឹងបើកូនហ្នឹងចេះរក្សាខ្លួនឲ្យល្អនៅក្នុងធម៌លោកហៅថាជាអ្នកមានសិលប៉ុនមកហ្មងរួចធ្លីទឹកទនុបមកហ្មងឧទោសមនុស្សល្អមានប៉ុនកសលចាស់ប៉ុនកសលថ្មីត្រឹមត្រូវចរិយាមារយាទសមរម្យរស់រាយដឹងម៉ែដឹងឪកូនណាសំដីសំដៅដឹងទៀបដឹងខ្ពស់អូអានឹងទឹកបាក់ទនុបមកហ្មងយើងនិយាយចឹងចុះហើយបើសិនជាជាងេជាងាមិនដឹងក្បាលមិនដឹងកទុយហើយស្ងួតហ្មងប៉ុននឹងរាំងតាពាំងស្ងួតហើយប៉ុនអត់មកទេអញ្ចឹងកូនណាកូនត្រូវធ្វើជាមនុស្សចរិតរឹកពីឲ្យសមរម្យឲ្យថ្លៃថ្លៃថ្នូរកូនណាអនុមោទនា